ក៏ប្រិមទូរទស្សន៍ចេតិមត្រ័យយើងបន្តទៅកីឡាអន្តរជាតិគឺជំនួបមិត្តភាព Pre-season tour គឺសម្រាប់ក្រុមជើងឯក La Liga របស់ប្រទេសអេស្ប៉ាញគឺ FC Barcelona លោកបានយកឈ្នះទៅលើក្រុម Tottenham Hotspur មកពី Premier League ក្នុងរដ្ឋផលគឺ4ទល់នឹង2ទទួលបានគឺជើងឯកនៅក្នុងការប្រកួតគំដៅសាច់ដុំស្របពេលដែលកីឡាករគឺ Oliver Basque របស់ Spurs លោកឈុតបានពីរគ្រាប់បាទខណៈពេលអាស៊ូ Faetik បាទរួមជាមួយនឹងបាទគឺតារាល្បីៗបាទគឺរបស់ក្រុមបាសេឡូណាដូចជាលេវ៉ង់ដូស្គីតូរេសបាទគឺអេនសាโซលីបាទគឺសុតមួយគ្រាប់ម្នាក់មួយគ្រាប់ម្នាក់បាទនេះគឺជាជំនួបបាទគឺមិត្តភាពអន្តរជាតិកម្ដៅសេចក្ដីដ៏មគណៈពេស្ពឺគឺមកកាន់ការប្រកួតព្រីមលីកស្របពេលដែលបាសេឡូណាត្រូវធ្វើការពៀរដំណែងជើងឯរបស់ខ្លួនត្រូវជួបជាមួយនឹងក្រុមកាតាវេនៅសប្ដាហ៍ទី1ចឹងនៅសប្ដាហ៍នេះលីកកម្ពុលកម្ពូលរបស់អឺរ៉ុបបាទគឺចាប់ផ្ដើមអស់ហើយ មានតែសេរីអមួយទេគឺយឺតជាងគេនៅថ្ងៃទី19ក្រៅពីនោះគឺចាប់ដ้ามទាំងអស់តែម្ដងអរគុណយើងបន្តទៅការប្រកួតបាល់ទាត់ពិភពលោកផ្នែកនារីនៅប្រទេសនូវ៉ៃសាឡង់និងអូស្ត្រាលីបាទគឺបារាំងលោកបានឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយបាទហើយត្រូវជួបជាមួយនឹងម្ចាស់ផ្ទះអូស្ត្រាលីបន្ទាប់ពីបារាំងយកឈ្នះមករក4ទល់នឹង0នៅវគ្គ16ក្រុមចុងក្រោយ ក ela ករណីឌីអានីបាទគឺដៃបាទគឺដៃអ៊ីលីស៊ូមបាទសុតមួយគ្រួបម្នាក់និងសុតបានពីរគ្រួបបាទគឺជួយឲ្យបាទគឺបារាំងបានឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយទៅជួបជាមួយនឹងអូស្ត្រាលីម្ចាស់ផ្ទះនៅទីក្រុងប៉្រីបាណីថ្ងៃសៅរ៍បាទគឺធ្វើឲ្យបារាំងឈានទៅប្រកួតវគ្គ8ក្រុមចុងក្រោយហ្នឹងគឺជាលើកទី4ផងដែរក្នុងការប្រកួតបាទគឺកន្លងមក ដំណ័យបាទគឺកីឡាករនីបាទគឺកាលីណាបាទគឺអ៊ូស្មីបាទគឺសុទ្ធតែមួយគ្រាប់ដ៏មានតម្លាយឲ្យក្រុមកីឡាករនីនៃប្រទេសកូឡុំប៊ីបាទនៅនីតិ51បាទគឺយកឈ្នះចៅមេការមួយទុននសូននៅ World Cup បាទគឺផ្លៃនារីឆ្នាំ2000បាទគឺ23វគ្គជម្រុះ15វគ្គ Knockout Stage 16ក្រុមចុងក្រោយជួយឲ្យកូឡុំប៊ីបានឈានទៅវគ្គ8ក្រុមចុងក្រោយត្រូវជួបជាមួយនឹងអង់គ្លេសបន្តទៀតផងដែរខណៈពេល នាងម៉ាល់តាមិនអាចជួយឲ្យប្រេស៊ីលអឺអាមេរិកជើងឯក៤សម័យធ្លាក់អាលម៉ង់ជើងឯកពីសម័យធ្លាក់អស់ហើយបាទអញ្ចឹងអង់គ្លេសក៏អាចមានឱកាសដែរក្នុងនាមជើងឯកអរ៉ុបផ្នែកនារីផងដែរអរគុណខ្ញុំបាទគឺមានកិច្ចធិយាសូមចូលជ្រៅបន្តិចទៅរឿងក្រមតោខៀវឆែស៊ីបាទគឺមានរឿងច្រើនបាទគឺសម្រាប់បាទគឺក្រមតោខៀវឆែស៊ីនៅពេលនេះ ក្រុមតោខៀវឆែលស៊ីបានធ្វើកំណែតម្រង់លេខអាវរបស់ក្រុមមួយចំនួនបន្ទាប់ពីតារាល្បីល្បីបានចាក់ចេញពីក្លឹបដើម្បីត្រៀមយុទ្ធនាការ2023-2024លេខ9ដែលធ្លាប់តារាល្បីល្បីពាក់វាហើយមិនជោគជ័យនៅស្តានហ្វតប្រិចដូចជាកីឡាករវជារ៉េអមិតអ៊ីមឺប៊ីយ៉ាងកីឡាកររូមេឡូលូកាកូខនសាឡូហៃគូអ៊ីនអាវ៉ារ៉ូម៉ូរេតាហ្វាកៅថាមីអប្រាហាំដូចជាជីមីហ្វ្លយហាសាបេង ដែលធ្លាប់បានពាក់វានោះបាទគឺគេ ਲੈ ងឲ្យពាក់ទៀតហើយនៅក្នុងរដូវកា2023 2024នេះលេខ9ມັນឲ្យកីឡាករណាពាក់ទេទូបីឆែស៊ីទាំងបានគ្រីស្ទូហ្វឺអែនគុនគូទាំងបាននីកូឡាស់ជេកសិនក៏ដែរពីព្រោះកីឡាករល្អបាទគឺកីឡាករល្អយ៉ាងណាក៏ដែរពាក់អាវលេខ9នេះគឺលេងមិនបានល្អទេទស្សនិកជនតាមមើលទៅបាទគឺពីដើមមកគឺអញ្ចឹងតែម្ដង Encucu បាទគឺកីឡាករ Encucu នេះឲ្យពាក់អាវលេខ18ហើយ Jackson ឲ្យពាក់អាវលេខ15 Reham Stelling ឲ្យពាក់អាវលេខ7ពីមុនធ្លាប់ពាក់អាវលេខ17កីឡាករបាទគឺ Noni ឲ្យពាក់អាវលេខ11ដែលតំ නේ បាទការពីរដូវមុនកីឡាករ Joao Philip ដែលខ្ចីជើងមកពី Atletico Madrid នោះពាក់របស់កីឡាករ Timo Werner កីឡាករអុយក្រែនបាទគឺ Mikelo បាទគឺ Montrik ឲ្យពាក់អាវលេខ10របស់កីឡាករ Cristian Possic ដែលផ្លាស់ទៅ AC Milan ខណៈពេលប៉ា Enzo Fernandez បាទឲ្យពាក់អាវលេខ8បន្ទាប់ពី Matteo Kovacic ផ្លាស់ទៅ Manchester City Marco Corrella បាទគឺឲ្យពាក់អាវលេខ3ពីមុនបាទគឺ Marco Alonso ធ្លាប់ប្រើវា Benit បាទគឺធ្លាប់ពាក់អាវលេខ4ឥឡូវនេះឲ្យទៅពាក់អាវលេខ5ដែល Fernandez ធ្លាប់ប្រើវា Levi ដែលទើបតែចុះកិច្ចសន្យា6ឆ្នាំជាមួយនឹង Chelsea ឲ្យពាក់អាវលេខ26ដែល Jon Terry បាទគឺធ្លាប់ពាក់វាកីឡាករខានីវ័យក្មេងបាទគឺឲ្យពាក់អាវលេខ17របស់កីឡាករ Sterling ឲ្យ Amado បាទគឺប្រជាឲ្យពាក់អាវលេខ2018ដល់19វិញបន្ទាប់ពី Mason Mount ផ្លាស់ទៅបាទគឺក្រុម Menyu ហើយ Chelsea ពេលនេះក៏មានអ្នក sponsor អាមេរិកមួយទៀតឲ្យក្រុមហ៊ុនអាមេរិក បាទគឺ infinite atlet បាទគឺមានទំហំទឹកប្រាក់ចំនួនបាទគឺ40លានផោនៅក្នុងមួយឆ្នាំពាក់ឲ្យ sponsor ឲ្យពីតាមរដូវកាថាអត់មានទេឥឡូវនេះហៅបានហើយហើយមួយទៀតឆែស៊ីត្រូវកាត់បន្ទុកនៅក្នុងក្របខណ្ឌ প্রিম លីកបាទរកឃើញថាបាទគឺបានប្រើច្បាប់បានប្រើថាវិការរំលោភឬច្បាប់រារាំងវត្ថុរបស់អរ៉ុបឬគេហៅថា financial fair play តាំងពីសម័យលោក Roman Abramovich មកឆ្នាំ2000 12អង់ត្រេ கிறி ស្ទិនស៊ុនផ្លាស់មកពីក្រុម Braunbey ហ្នឹងអូយរឿងរ៉ាវច្រើនណាស់ឥឡូវនេះបាទឃើញថាសម្រាប់ឆៃស៊ីផ្លាស់ប្ដូរឲ្យអស់ហើយលេខ9នេះគឺអត់ឲ្យពាក់ពាក់អត់ល្បីហ្មងឲ្យតែមកគឺបណ្ដាលឲ្យឈប់ហ្មងឲ្យលេខ9ឈួតຕົកហ្មងឆ្នាំនេះអត់មានទេទស្សនិកជនអត់មានលេខ9ឲ្យពាក់ឯងអរគុណយើងស្ដាប់ទៅគួរមិនគួរឲ្យជឿសម្រាប់កីឡាករអេដិនហាសារបស់ក្រុមរៀមមាទ្រីតពុកម៉ែបងប្អូនយើងគិតមើលមើលនេះកីឡាកររូបនេះ តារាម៉ាត្រីតចំណាយថវិកាឲ្យអេដិនហាសាដប៉ុន្មានពេលលេងរយៈពេល4ឆ្នាំបាទគឺយំញីដោយសាររបូសឲ្យតម្រង់ផ្លេកធ្លាក់ចុះបន្ទាប់ពីរួមរស់ជាមួយគ្នារយៈពេល4ឆ្នាំមិនទៅធ្វើបានជោគជ័យនោះអេដិនហាសាដបានសុំបញ្ចប់កិច្ចសន្យាជាមួយនៅរៀមម៉ាត្រីតបាទគឺសុំរំលឹកបន្តិចហាសាដមកកាន់រៀមម៉ាត្រីតផ្ទេមកពីឆែស៊ីឆ្នាំ2019ក្នុងទំហំទឹកប្រាក់130លានប៉ោនកាលពីសម័យនោះ ខ្សែបម្រើបាយសិចវ័យ32ឆ្នាំរូបនេះទទួលបានប្រាក់ពីរៀម៉ាត្រីត23លានបាទគឺ23លាន200,000អឺរ៉ូស្មើនឹង20លានប៉ោននៅក្នុងរដូវកាលហើយរយៈពេល4ឆ្នាំនៅសាន់ទីអាហ្គោរៀម៉ាត្រីតត្រូវផ្ទេប្រាក់បាទជូនហាសាដក្នុងទំភូមិទឹកប្រាក់92លាន800,000អឺរ៉ូស្មើនឹង80លានប៉ោនបាល់ចែកនិងគ្របបាល់ដែលហាសាដបាទគឺសុតឲ្យរៀម៉ាត្រីត ក្នុងមួយគ្រាប់គឺហាសាទទួលបាន36លៀនអឺរ៉ូស្មើនឹង31លៀនបាទគឺផោនមានន័យថាអឺគាត់លេង4ឆ្នាំហ្នឹងលេង75ប្រកួតសុតបាន17គ្រាប់ហើយបោះអតិសុទ្ធ12គ្រាប់បើចែកចំនួននៃលុយហ្នឹងគឺអញ្ចឹងហ្មងវាវាវាมันគូឲ្យជឿបាទគឺសម្រាប់កីឡាកររូបនេះប៉ុន្តែយុគសម័យមាសរបស់គេគឺនៅក្នុងឆែស៊ីអេណូ ស្នះព្រីមលីកយូរ៉ូប៉ាលីក2ដងជាប់ជាកីឡាករលេងល្អប្រចាំឆ្នាំហ្នឹងគឺ4ដងលេខ352ប្រកួតសុតបាន110គ្រាប់លបីដល់មើលលេខឲ្យក្រុមរៀលម៉ាឌ្រីតចាប់ហ្មងបាទកីឡាកររូបនេះបាទអញ្ចឹងបាទស្ដាប់យើងមើលរឿងរ៉ាវពីក្រោយរៀលម៉ាឌ្រីតហ្នឹងគឺតែងខុសតែងមកឈឺហ្មងតែងមកឈឺតែម្ដងអរគុណអតីតប្រធានក្រុម Manchester City កីឡាករគឺ IK Kondogan បាទគឺកីឡាករនោះនេះអាចចាក់ចេញពីបាសេឡូណាដោយហ្វ្រីប្រសិនបើมันអាចចោះឈ្មោះជាមួយនឹងក្រុមជើងឯឡាលីกาនៅថ្ងៃអាទិត្យនេះខណៈពេលក្លឹបអាចចោះឈ្មោះកីឡាករបន្ថែមត្រឹមតែ13នាក់មុនឡាលីกาចាប់ផ្ដើមជួបបាទគឺបាសេឡូណាជួបជាមួយនឹងកាតា្វេបាទគឺអ្នកសន្និបាតីហ្វតបានរំលឹកថាខុនដូកានបាទនៅនោះខេមអាចបញ្ចប់ឲ្យកិច្ចសន្យារបស់គេអស់សុពលភាពដោយស្វាយប្រវត្តិឲ្យកិច្ចសន្យាកីឡាករអាលម៉ង់នេះ បៃ32ឆ្នាំទៅរួមជាមួយនឹងបាសេឡូណានេះគឺចំនួនគឺ2ឆ្នាំដោយមួយឆ្នាំទទួលបានប្រាក់ប្រមាណជាគឺ8.60លានអីចឹងទៅអញ្ចឹងមានន័យថាគាត់ទៅនឹងគឺគាត់ទៅលក្ខណៈ free transfer មានន័យថាគាត់ផ្លាស់ពី Manchester City ទៅបាសេឡូណានេះគឺมันមានតម្លៃផ្ទេរទេទៅដោយកិច្ចសន្យាគាត់ផត់ទៅទីនោះគេមាន clause មួយទៀតមានកិច្ចសន្យាមួយទៀតថាប្រសិនបើចោះឈ្មោះបាន ចុះឈ្មោះកីឡាករថ្មីបន្ថែមបានគឺគាត់នឹងទទួលបាន8.60លានមូលហេតុគេនិយាយចឹងដោយសារបាសេឡូណានេះគឺជាប់បម្រាមរបស់ UEFA ទាក់ទងនឹងការគឺប្រើចំណាយគឺការចំណាយរបស់ក្លឹបហ្នឹងវាមិនទាន់លក្ខខណ្ឌគឺចំណូលវាដោះអត់ចេញហ៎វាលក់លក់អាថ្មីថ្មីនឹងអត់ចេញហ៎ឲ្យយកបន្ថែមតើឥឡូវនេះការចោះគេកំណត់បានដល់13នាក់2ឆ្នាំមកហើយ បាទគឺមានតាំងពីរបឺតឡាវដូស្គីអីចឹងទៅឥឡូវនេះវាកោអញ្ចឹងមានន័យថាប្រសិនបើនៅថ្ងៃអាទិត្យនេះដោះស្រាយมันបានมันអាចលក់ចេញនឹងបន្ថែមថ្មីគាត់ត្រូវចេញទៀតអត់មានសិតចូលលេងបានទេអញ្ចឹងយើងតាមដានបន្តទៀតណាពុកម៉ែនឹងអាចយល់តែដល់3ម៉ោងយើងគិតมันអាចបញ្យល់ពីលក្ខណ្ឌិកะនៃការបាទគឺដោះដូរកីឡាករតាមបាទគឺកិច្ចសន្យាផ្ដัวខ្លួនរៀងរៀងខ្លួន ក្រុម스퍼បានតែងបាទគឺខ្សែការពារមួយទៀតហើយបាទមីគី فان เดវេនបាទមកពីក្រុមវ៉ាត់ប៊ុកក្នុងតម្លៃប្រាក់40លានអឺរ៉ូស្មើនឹង34លានផោនកីឡាករវ័យ22ឆ្នាំរូបនេះបាទយកមកមួយទៀតហើយបាទមួយទៀតបាទគឺញូខាសើយូណាយធីតក៏បាននាំយកមួយដែរបាទគឺអឺបាទគឺសម្រាប់កីឡាករវ័យ20ឆ្នាំបាទគឺរូបនេះបាទគឺទីណូបាទគឺលីរ៉ាមែនតូបាទមកពីក្រុមសោតថមថុន បាទគឺសិតតែថ្លៃថ្លៃសិតវិជនអង់គ្លេស40លៀនផោនបាទមកដែរហើយមកបន្ថែមដែរហើយអាសណលក៏បានចូលព្រមជាមួយនៅអ្នកចាំទីដេវីតបាទគឺរាជាបាទគឺព្រមដែរហើយបាទគឺ30លៀនផោនលេខបាន161ប្រកួតឲ្យក្រុមនៅភ ieck ខាំងបាទគឺលិចបាទគឺទីក្រុងឡុងបាទគឺក្រុមបាទគឺបារីហ្វតបាទមកចូលរួមហើយមួយទៀតបាទគឺអ៊ីនទើដែលលក់អង់តរេអូដូណាចេញទៅមែនយូ គាត់បាននាំយកកីឡាករស្វីសវ័យ34ឆ្នាំរបស់បយ៉នមានីកបាទកីឡាករយ៉ានបាទស៊ូមឺទៅរួមហាយហើយមើលទៅមានទំហំទឹកប្រាក់ប្រមាណជា6លាន60ម៉ឺនដុល្លារសហរដ្ឋអាមេរិកទេបាទលោកជូលៀនពតេគីបាទគឺបានចាក់ចេញពី Volvo Thamton គណៈពេល প্রিম លីកចាប់ផ្ដើមនៅចុងសប្ដាហ៍នេះបរិះអេសប៉ាយរូបនេះហើយជំនួសមកវិញដោយលោកខារីតអូណែលបាទគឺអតីតគ្រូប៊ឺណេម៉ោក្នុងការដឹកនាំបាទក្រុម প্রিম លីក ព្រឹត្តិការណ៍ចាប់តាមនៅសប្តាហ៍នេះ Volvo ដូចត្រូវជួបជាមួយនឹង મેન យូផងនៅថ្ងៃច័ន្ទបាទគឺសម្រាប់ក្រុម Volvo Tottenham រឿងហេតុការណ៍ច្រើនគាត់ធ្វើទីផ្សារអត់ល្អបាទគឺដូចជាលក់កីឡាករល្បីៗ Robin Nevas ទៅក្លឹប Al-Alalas Arabi Saudi លក់កីឡាករ Raoul Chermene ទៅ Fulham អីចឹងហើយធ្វើឲ្យម្ចាស់ក្លឹបក៏អត់សប្បាយចិត្តអញ្ចឹងមានការផ្លាស់ប្តូរភ្លាមតែម្ដងមិនទាន់នឹងលេងផងចុងក្រោយមួយទៀតចாបាទ Kyle Walker ប <Ce> ានពញ្ញាកិច្ចសន្យា12ខែនៅឯអ៊ីតេហេត স্টে ឌីយ៉ូមជាមួយនឹងលោកเปបខណៈเปបបយ៉នមនិកចង់បានអញ្ចឹងកីឡាកររូបនេះគឺធ្លាប់គឺឈ្នះជើងឯក প্রিম លីកឆេមពียนលីកអេសអេឃាប់លេខបាន255ប្រកួតចាប់តាំងពីផ្លាស់មកពីក្រុមស្ពឺនៅក្នុងទំភូមទឹកប្រាក់54លានប៉ោនរួចមកឥឡូវនេះបន្តលេងជាមួយនឹងក្រុម Manchester City គឺ12ខែទៀតបាទសូមអរគុណ បាទសូមមកគុនច្រើនបាទទ្រត្យាសនិកជនពីកម្មវិធីរបស់យើងនៅក្នុងវគ្គនេះសូមពេលសម្រាប់បន្តិចសិននៅវគ្គក្រោយយើងរបានតាមដាននៅព័ត៌មានសិល្បៈកសាន្ត